រយៈពេល8ឆ្នាំ AIA Cambodia បានបន្តផ្ដល់ការការពារផ្នែកហិរញ្ញវត្ថុដល់ប្រជាជនកម្ពុជាជាមួយការធានាលើអាយុជីវិតនិងសុខភាពដើម្បីធានាបានថាលោកអ្នកត្រូវបានការពារជាមួយផ្នែកសុខភាពយើងខ្ញុំតែងតែពិនិត្យមើលគម្រោងធានារ៉ាប់រងរបស់យើងជាប្រចាំធៀបនឹងតម្លៃថែទាំសុខភាពបច្ចុប្បន្នថ្លៃព្យាបាលនិងសេវាសុខភាពនានាឡើងថ្លៃជាលំដាប់ដែលគប់ផ្សំជាមួយកត្តាមួយចំនួនដូចជាទី1តម្រូវការសេវាថែទាំសុខភាពមានការកើនឡើងមនុស្សជាច្រើនជ្រើសរើសការថែទាំឯកទេសជាងការទៅជួបគ្រូពេទ្យទូទៅដែលនេះជាកត្តាកើនឡើងនៃតម្រូវការផ្នែកវេជ្ជសាស្ត្រទី2ការផ្លាស់ប្ដូរទម្លាប់និងរបៀបរស់នៅដូចជាការញ៉ាំអាហារមិនល្អសម្រាប់សុខភាពនិងលក្ខខណ្ឌការងារជាដើមដែលបង្កើនហានិភ័យទៅជាជំងឺមិនឆ្លងដូចជាជំងឺទឹកនោមផ្អែមជំងឺតម្រង់នោមនិងមហារីកដែលជំងឺទាំងនេះត្រូវការព្យាបាលរយៈពេលវែងនិងមានតម្លៃថ្លៃទី3ភាពជឿនលឿននៃឱសថនិងឧបករណ៍បរិក្ខារពេទ្យក៏ជាកត្តាធ្វើឲ្យថ្លៃព្យាបាលនិងសេវាសុខភាពកាន់តែមានតម្លៃខ្ពស់ដូចគ្នាក្រឡេកមកមើលការឡើងថ្លៃព្យាបាលនិងសេវាសុខភាពនៅប្រទេសកម្ពុជាយើងអតិផរណានៃសេវាវេជ្ជសាស្ត្របានកើនរហូតដល់ 9% នៅក្នុងឆ្នាំ2024ដែលត្រូវបានប្រមាណថានឹងឡើងដល់ 10% នៅក្នុងឆ្នាំ2025នេះមានន័យថាលោកអ្នកនឹងត្រូវចំណាយកាន់តែច្រើនសម្រាប់សេវាថែទាំសុខភាពនិងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យឧទាហរណ៍ថាកាលពីឆ្នាំមុនលោកអ្នកមានកញ្ចប់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យ$10,000ក្នុងមួយឆ្នាំដែលលោកអ្នកអាចប្រើប្រាស់សម្រួលថ្លៃសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរហូតដល់10ដងប៉ុន្តែជាមួយអតិផរណានៃសេវាវេជ្ជសាស្ត្រនៅក្នុងឆ្នាំថ្មី$10,000ក្នុងមួយឆ្នាំលោកអ្នកអាចប្រើប្រាស់សម្រួលថ្លៃសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបានត្រឹមតែ7ដងតែប៉ុណ្ណោះដូច្នេះក្នុងនាមជាអ្នកផ្ដល់សេវាធានារ៉ាប់រងអាយុជីវិតនិងសុខភាព AIA Cambodia ត្រូវធ្វើការពិនិត្យប័ណ្ណសន្យារ៉ាប់រងជាប្រចាំក្នុងការឆ្លើយតបទៅនឹងការកើនឡើងនៃថ្លៃសេវាថែទាំសុខភាពដែលរួមបញ្ចូលការកែសម្រួលបុព្វលាភធានារ៉ាប់រងប្រសិនបើចាំបាច់ដើម្បីធានាថាអតិថិជននៅតែទទួលបានអត្ថប្រយោជន៍លើការធានាលើសុខភាពរបស់ពួកគាត់ទោះបីជាមានការប្រែប្រួលលើតម្លៃព្យាបាលនិងសេវាសុខភាពក៏ដោយ